ើទៅដល់បរានឋានរបស់យើងនៅអង្គរវត្តនៅអង្គរធំនិងនៅប្រាសាទនានាយើងឃើញមានការបាក់បែកជាងបាក់បែកហ្នឹងវាតាក់ទិនទៅនឹងបាត់បង់ហើយយើងមានការបាត់បង់ខ្លាំងណាស់ក៏ប៉ុន្តែឥឡូវយើងកំពុងតែខិតខំជួសជុលទល់ទ្រកត់ខំរកថាវិការអំពីអង្គការអំពីស្ថាប័ននានាដែលពាក់ព័ន្ធទៅនឹងចំណងចំណូលចិត្តនៃការថែរក្សាបេតិកភណ្ឌវប្បធម៌មនុស្សជាតិហ្នឹងឲ្យគេជួយជាថាវិការជួយជាសម្ភារៈជួយជាធនធានមនុស្សមកដើម្បីឲ្យយើងជួសជុលទល់ទ្រឬក៏ជួសជុលថែរក្សាតែម្ដងហើយដល់មានការកត់សម្គាល់ថាបានរកឃើញជាបន្តបន្ទាប់ទៀតហើយនៅបាត់ទៅវត្ថុដែលបាត់បាត់បាទយើងមានការកត់សម្គាល់ហើយមានហើយព្រោះតែមានអញ្ចឹងបានតែមានថ្ងៃនេះអញ្ចឹងយើងនឹងមានតបទៅទៀតបាទយើងនឹងមាននីតិវិធីអ្វីខ្លះក្នុងការទីទាយកមកវិញវាជាការខិតខំមួយដែលគ្មានទីបញ្ចប់មួយមានតែមនុស្សដែលបញ្ចប់បេសកកម្មទៅដោយសាររត់ត្រែតដោយសាររីខាយដោយសារអីចឹងទៅប៉ុន្តែអ្នកចំនួនថ្មីដែលយើងខំកសាងជាតំពាំងក្នុងវិស័យនឹងបន្តកិច្ចការនឹងបន្តនិរន្តរភាពនៃកិច្ចការនេះជារៀងរហូតគឺមិនចប់ទេព្រោះយើងឃើញហើយថាផ្សារយើងឆ្លងកាត់តាមប្រសាសន៍របស់ឯកឧត្តមបកក៏ដូចជានៅក្នុងនៅក្នុងសន្តិរដ្ឋានៅក្នុងសេចក្តីរាយការណ៍របស់សន្និបាតរបស់ក្រសួងយើងឬក៏នៅក្នុងទិសស្លាប់នានាកម្ពុជាតូចមួយក៏ប៉ុន្តែក៏ប៉ុន្តែគឺជាមហាអំណាចនៃប្រទេសជាតិរបស់ខ្លួនអញ្ចឹងយើងត្រូវតែខិតខំតស៊ូមិនងាយចប់ទេបាទ